មកឥឡូវបងបងណាខ្លះដែលគាត់មានបញ្ហាតឹងត្រង់ជាមួយនឹងកម្មវិធី Messenger ឬក៏យើងហៅថាកម្មវិធី Chat ណានៅស្រុកយើងពេលច្រើនយើងនាំគ្នាហៅកម្មវិធី Chat នៅក្នុងកម្មវិធី Messenger ហ្នឹងពេលដែលយើងផ្ញើសារជាសម្លេងណាបងប្អូនពេលយើងផ្ញើសារជាសម្លេងគឺអត់មានកន្លែងក្នុងការកំណត់ល្បឿនសម្លេងហ្នឹងទេឥឡូវឧទាហរណ៍ជាក់ស្ដែងណា2 3 4ហើយពេលខ្ញុំនិយាយយឺតអញ្ចឹងណាគឺអត់មានកន្លែងសេរីឬថាល្បឿនមួយទេប៉ុន្តែនៅក្នុង Telegram មានហើយសម្រាប់ Messenger ដែលគេអាប់ដេតថ្ងៃហ្នឹងអ្នកនគឺគេមានមុខងារកន្លែងនេះគេមានកន្លែងឲ្យយើងសេរីអ្នកនមាន 1.5 ហើយនឹងមានគុណនឹង2អញ្ចឹងហើយអ្នកដែលនិយាយយឺតយឺតអញ្ចឹងយើងដាក់អញ្ចឹងទៅវាស្រួលស្ដាប់អញ្ចឹងណាដូចជាស្ដែង2 3 4 5ឃើញទេវាស្រួលស្ដាប់ជាងហ្នឹងអ្នកនអានេះខ្ញុំនិយាយយឺតយឺតណា1 2 3 4ឃើញទេខ្ញុំចាក់អាគុណអាលឿនដល់ទៀត1 2 3នេះយើងអាចសេរីបាន1គុណឬក៏1គុណកន្លះអូខេហើយសម្រាប់អ្នកនរគ្នាដែលអត់ទាន់បានអាប់ដេតអត់ប្រហែលណាបងគ្នាយើងចូលមក App Store មកអាហ្នឹងសម្រាប់អ្នកប្រើ iPhone ហើយនិងអ្នកប្រើ iPad ណាបងគ្នាគឺយើងចូល App Store មកហើយបន្តទៀតយើង search រក Messenger យើងមកហើយបន្តទៀតយើង update version ទៅចំពោះ iPhone ខ្ញុំនៅក្នុងស្ដាមដៃរបស់ខ្ញុំនេះខ្ញុំអត់ទាន់ update អញ្ចឹងណាអញ្ចឹងហើយវាអត់មានមុខងារហ្នឹងឯងអញ្ចឹងអត់មានអីប្រហែលទេយើងគ្រាន់តែចុច update បាច់គឺ OK ណាបងគ្នាតែប៉ុណ្ណឹងអូខេជួបគ្នាវីដេអូក្រោយអរគុណច្រើន